សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអញ្ញនោះកងដែលកំពុងផ្ទុះការចាប់អារម្មណ៍ខ្លាំងរឿងរៀបការជាមួយនឹងប្រពន្ធក្មេងនោះរៀបការបានតែមួយយប់ស្រាប់តែខាងស្រីទំលាយអារម្មណ៍ពិតថាចាថាតើខាងកូនក្រមុំនិយាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា រឿងរ៉ាវដែលកំពុងតែផ្ទុះការចាប់អារម្មណ៍ខ្លាំងនៅលើបណ្ដាញសង្គមប្រហែលជាប្រិមិត្តមួយចំនួនបានដឹងរួចហើយដោយបុរសវ័យចំណាស់ម្នាក់បានប្រពន្ធក្មេងយ៉ាងស្រស់ស្អាតនោះយ៉ាងណាមិញក្រោយពីឃើញរឿងបែបនេះមានមហាជនជាច្រើនបានខមមិននិងសៀសរសើរដល់កងមិនដាច់ពីមាត់ដោយក្នុងនោះពេលដែលរៀបការបានមួយថ្ងៃ ស្រាប់តែខាងស្រីបងហោះសាមួយឃ្លាថាបើដឹងថាការល្បែងចឹងរៀបការយូរហើយខ្ញុំអាយុ30ឆ្នាំហើយមានគេថាខ្ញុំក្មេងទៀនការលើកឡើងបែបនេះរបស់កូនក្រមុំដោយសារតែមានអ្នករិះគន់ផងមានអ្នកអបអរផងនៅក្នុងបណ្ដាញសង្គមហើយក៏ធ្វើឲ្យល្បីរន្ទឺពេញបណ្ដាញសង្គម Facebook តែម្ដងបន្ថែមពីនេះកូនក្រមុំក៏បានសរសើរទៅកាន់ Cống đài chế xóa mấy, mình đách bị mọt thà. Ở cốn bà đầy xâm lành đài rẽ xá chất sở lành ốn một rô hột ở rùi dạ bếl bạm bầy chanam. Ở cốn đài mình bỏ cánh ạ đất tạc áo rộ bỏ ôn. Ở cốn đài bốm tư túl dục ôn, mình thá ôn thơ khó, cầm hó, tôi thống bọn tàn tái ạ phê tố ôi ôn rô hôn. Bọn bất chế bố rõ đò lò mà nè, đài chế sở lành chế ạ phê tố, ចេះអត់អូនចេះទទួលយកទាំងចំណុចល្អនិងចំណុចអាក្រក់របស់អូនចេះស្រឡាញ់អូននិងមាក់ប៉ារបស់អូនអូនអរគុណទឹកចិត្តរបស់បងចាប់ពីពេលនេះតទៅអូននឹងមិនធ្វើខុសចំពោះបងទៀតនោះទេយើងនឹងរស់នៅជាប្តីប្រពន្ធរៀងរហូតទៅអូននឹងមើលថែបងអស់មួយជីវិតរបស់អូន អតីតកាលរបស់អូនអាចនឹងស្គាល់មនុស្សជាច្រើនតែមនុស្សទាំងអស់នោះមិនមានចិត្តដែលទទួលយកអូនដូចជាបងនោះទេរយៈពេល8ឆ្នាំកន្លងមកទើបអូនដឹងថាមានតែបងដែលស្រឡាញ់អូនពិតប្រាកដអរគុណលោកប្តីចាកូនកំលោះកូនក្រមុំមួយគូនេះពិតជាល្បីខ្លាំងមែនទែនដោយសារតែវ័យខុសគ្នាច្រើនហើយម្យ៉ាងវិញទៀត ខ្ញុំគិតថាកូនកំលោះប្រហែលជាជនជាតិចិនដោយសារតែខាងស្រីបានសរសេរឈ្មោះជាភាសាចិនរបស់ប្តីហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគ្រាន់តែរៀបការបានមួយថ្ងៃស្រាប់តែខាងកូនក្រមុំបង្ហោះសារថាបើដឹងថារៀបការហើយល្បីខ្លាំងចឹងដឹងចឹងរៀបការយូរហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុចសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា